្រើនហើយសូមព្រះទីមេត្តាថាខែសពរបស់អ្នកម្ដាយតនសុខឯងដើម្បីក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការដល់ខ្ញុំប្រកាសណាទាំងឡាយផងអរកាលជាអង្វែងទៅឡងអស់ព្រះពីដងផងអស់ព្រះបីដងផងព្រះមហាព្រះI'm not afraid to die.
Thank you.